បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានចេញវីដេអូចែកជូនបងប្អូនទស្សនាទៀតអីគឺវីដេអូជញ្ជាំងទឿកម្ពស់80បាទហើយប្រអប់ធំធំហើយបញ្ជាក់ផងដែរជញ្ជាំងទឿនេះយើងមិនបានទៅតម្លើងធ្វើនៅនឹងទេគឺយើងធ្វើពីផ្ទះទៅពីកន្លែងយើងទៅដើម្បីទៅធ្វើជូនគាត់ព្រោះបន្ទប់របស់គាត់គាត់សម្អាតអីរួចរាល់អស់ហើយ គាត់ដាក់គ្រឿងក្រៅសម្ភារៈប្រើប្រាស់របស់មានតម្លៃមានទូទស្សន៍មានអីរបស់គាត់ក៏បានដាក់ចូលរួចអស់ហើយអញ្ចឹងយើងមិនអាចទៅឈូសទៅខាត់នៅក្នុងនឹងបានទេយើងក៏ធ្វើពីផ្ទះទៅយើងយកទៅចាប់បាញ់វិសយើងបាញ់វិសចាប់អញ្ចឹងណាហើយឥឡូវយើងបានតម្លើងជូនគាត់រួចហើយហើយប្រភេទជាងទឿនេះគឺយើងដាក់ប្រអប់ធំធំជូនគាត់ប្រអប់អឺសិតតែមុខខ្សែមុខខ្សែជាងណាបងប្អូនប្រអប់ហ្នឹងណា បាទធំធំល្អហើយដោយសារខ្ញុំបញ្ចូលសលេងដោយសារវាមានចម្រៀងខ្ញុំខ្លាច Facebook ឬក៏ YouTube ឲ្យវាចាប់អញ្ចឹងណាបងប្អូនណាអញ្ចឹងគឺខ្ញុំសុំបញ្ចូលជាសំឡេងជា voice over បណ្ដោយទៅហើយបងប្អូនមើលទៅគឺសាច់ឈើគឺស្អាតស្អាតបងប្អូនគឺសា90%ហើយហើយប្រភេទឈើនេះក៏ប្រភេទឈើចក្រមបងប្អូនឈើចក្រមហើយសាច់ស្អាតស្អាត បងកុំឃើញរៀងខ្មៅខ្មៅហ្នឹងមិនមែនស្អុយទេណាបងប្អូននឹងវាកាយ៉ារបស់វាទេបងប្អូនហើយយើងបានតម្លើងជូនគាត់រួចរាល់ហើយហើយយើងក៏សូមអរគុណគាត់ខ្លាំងដែរគាត់តែងតែទុកចិត្តក្រុមការងាររបស់យើងហើយគាត់នៅបន្ថែមបន្ថយបន្តិចបន្តួចនៅក្នុងនឹងទៀតណាបងប្អូនអានេះជាវីដេអូរួមនៅក្នុងបន្ទប់ដែលយើងធ្វើឲ្យគាត់ ហើយសំបីតែទូដែលតាំងទូទស្សន៍នោះណាបងប្អូនទូហ្នឹងក៏យើងបានដំឡើងជូនគាត់ពីវគ្គមុនមួយសារដែរតែខ្ញុំអត់បានថតចែកជូនបងប្អូនទស្សនាទេវីដេអូក៏មានតែប៉ុណ្្នឹងដែរបងប្អូនសូមអរគុណដល់បងប្អូនដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ហើយបងប្អូនកុំភ្លេចជួយ like ជួយ share វីដេអូខ្ញុំម្នាក់មួយផងពេលណាដែលខ្ញុំមានវីដេអូថ្មីខ្ញុំនឹងចែកជូនបងប្អូនទស្សនាជាបន្តបន្តអរគុណច្រើន bye bye.